អ្វីខ្លះដែលមិនទាន់មាននៅក្នុងគេហដ្ឋានបងប្អូនបងប្អូនពិតជាឆ្ងល់ហើយត្រូវអត់អញ្ចឹងថ្ងៃនេះនាងខ្ញុំនឹងមកប្រាប់ពីគន្លឹះដែលធ្វើឲ្យគេហដ្ឋានរបស់បងប្អូន មានសោភ័ណភាពទាន់សម័យហើយជាពិសេសទៀតនោះគឺបង្កើនភាពស្និទ្ធស្នាលនៅក្នុងក្រុមគ្រួសារឥឡូវនេះនាងខ្ញុំសូមមកណែនាំនៅប្រភេទសាឡុងថៃដែលជាប្រភេទសាឡុងទាន់សម័យហើយស័ក្តិសមសម្រាប់គេហដ្ឋានសម័យថ្មី ហើយមួយប្រភេទទៀតនោះសាឡុងនេះជាប្រភេទសាឡុងសាច់កណាត់ដែលមានសភាពហាប់ណែនអង្គុយយូរមិនស្គៀបមិនក្តៅហើយសម្រាប់សាឡុងនេះគឺប្រើប្រាស់បានយូរឆ្នាំហើយបងប្អូនដឹងអត់សម្រាប់សាឡុងនេះយើងបញ្ចុះតម្លៃហើយនៅសល់ត្រឹមតែ777ដុល្លារតែប៉ុណ្ណោះហើយមិនទាន់អស់ទេណាបងប្អូនទិញសាឡុងនេះហើយនឹងទទួលបានខ្នើយដែលនៅពីក្រោយខ្នងនេះខ្ញុំនេះចំនួន8ខ្នើយតែម្ដងអញ្ចឹងហើយបើសិនជាបងប្អូនចាប់អារម្មណ៍ បងប្អូនអាចអញ្ជើញមក OS Resident បានដែលយើងមានច្រើនពណ៌ច្រើនម៉ាកច្រើនម៉ូដសម្រាប់បងប្អូនជ្រើសរើសខ្លាំងមែនទែនអញ្ចឹងសូមកុំភ្លេចណា OS Resident RA Resident អ្នកផ្ដល់លំនៅស្រាយដំណេកស្រួលគេងគេងស្រួល។